សូមក្រសួងបើកផ្នែកធំធំមើលផងព្រះសង្ឃអង្គនេះលោកមានចំណេះដឹងខ្ពស់ណាស់លោកតស៊ូនិមន្តរាប់គីឡូដីដោយថ្មើរជើងដើម្បីទៅរៀននិងចែករំលែកចំណេះដឹងព្រះមិត្តច្បាស់ជាជ្រាបរួចហើយនៅការពិពេលថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook ឃើញថាផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីរូបភាពរបស់ព្រះសង្ឃមួយអង្គដែលមានសាច់ដុំធំធំនិងមានរូបរាងសង្ហាដូចអារ៉ានិងមានចំណេះដឹងខ្ពស់ខ្ពស់ថែមទៀតផងយ៉ាងណាមិញបន្ទាប់ពីបានឃើញរូបភាពរបស់ព្រះសង្ឃសាច់ដុំមួយអង្គនេះត្រូវបានមហាជនជាច្រើនធ្វើការ Share នៅលើបណ្ដាញសង្គម Facebook ច្រើនពេកបានធ្វើឲ្យក្រសួងធម្មការនិងសាសនាកំពុងតែដុតជើងយ៉ាងខ្លាំងដើម្បីចាត់វិធានការទៅលើព្រះសង្ឃអង្គនេះ នេះបានយោងទៅតាមការបង្ហោះរៀបរាប់របស់គណៈនៃ Facebook មួយដែលមានឈ្មោះថាបេងសៀពីងបានបង្ហោះសាររៀបរាប់អំពីព្រះសង្ឃមួយអង្គនេះថាកាលពីឆ្នាំ2013បង្រៀនប្រវត្តិសាស្ត្រនៅអង់គ្លេសប្រដ័យជគុណថៃលោកខិតខំរៀនសូត្រណាស់ប្រដ័យជគុណក៏ជាអ្នកចិត្តបណ្ណះដែរតែងតែបរិច្ចាគឈាមនៅពេលមានកម្មវិធីសុំការបរិច្ចាគឈាម រហូតដល់ពេលដែលប្រតិជនរៀននៅថ្នាក់អនុបណ្ឌិតប្រតិជនក៏តែងតែចូលរួមជាមួយនឹងក្រុមយុវជនក្នុងការបង្ហាត់បង្រៀនច្បាប់ដល់សិស្សតាមវិទ្យាល័យនិងតាមក្រុមផ្សេងៗចែករំលែកចំណេះដឹងពីច្បាប់ដោយត្រូវចំណាយពេលនិងអស់កម្លាំងមួយថ្ងៃមួយថ្ងៃនិមន្តរកកិឡូដីដោយថ្មើរជើងជួនកាលក៏ជិះម៉ូតូឌុប លោកប្អូនថៃក៏ជាប្រសង់ចូលចិត្តរៀនអភិធម្មណាស់ដែររឿងទាំងអស់នេះមិនបានធ្វើឲ្យលោកប្អូនល្បីទេតែលោកប្អូនល្បីព្រោះតែរូបរាងកាយសម្បត្តិទៅវិញជាធម្មតាទេមនុស្សបានរូបរាងសង្ហាស្អាតតើអ្នកណាមិនពេញចិត្តចំពោះខ្លួនឯងពេលខ្លះយើងមិនសូវស្អាតផងក៏ចង់បង្អួតគេខ្លះដែរលោកប្អូនផងអញ្ចឹងវាគ្រាន់តែជាការមិនសមរម្យនោះទេព្រោះលោកប្អូនជាប្រសង់មិនសមផ្នែកបរិស័ទ ក៏ប៉ុន្តែមិនមែនជាកំហុសធំនោះទេលោកប្អូនចាំថាអំពើល្អរបស់យើងធ្វើដំណើរយឺតណាស់ឬរហូតគ្មានអ្នកណាដឹងឬបើដឹងហើយក៏មិនសូវមានអ្នកណាជួយផ្សាយដែរក៏ប៉ុន្តែចំណុចមិនសមវិញបើទោះបីជាមិនធំដុំក៏ហាក់ដូចជាធ្ងន់ធ្ងរណាស់នឹងត្រូវបានគេនាំគ្នាធ្វើឲ្យក្រឹកក្រែងអង្គរំពឹងធំជាងរឿងទឹកដីទៅទៀតក៏ណាស់ចាំពាក្យលោកគ្រូ ធ្លាប់មានសង្កេតថាលោកសង្ឃងាយគេរិះគន់ណាស់ព្រោះយើងគ្មានអធិពលធ្វើហានិភ័យដល់អ្នកដទៃទេយើងមិនមែនជាអ្នកធំមានអំណាចបើទោះជាខុសក៏គេខ្លាចមិនហ៊ានរិះគន់ដែរហេតុនេះលោកប្អូនគួរប្រុងប្រយ័ត្ននិងម្យ៉ាងទៀតមនុស្សភាគច្រើនដែលចូលចិត្តកាត់ក្តីវិន័យសង្ឃតាមការយល់ឃើញរបស់ខ្លួនជាងកាត់ក្តីតាមវិន័យរបស់ព្រះឬនិមន្តដើរលេងច្បាស់ណាស់ថាមនុស្សចូលចិត្តផុសខ្លួនឯងនិងកន្លែងស្អាតស្អាត យូយូបានចេញក្រៅម្ដងតំបន់ស្អាតហើយប្រកាសជាថតហើយកម្រមានអ្នកថតក្នុងបង្គួនអាចណាស់បាននេះគឺជាការរៀបរាប់យ៉ាងវែងអន្លាយរបស់គណៈនៃ Facebook ម្នាក់ដែលមានឈ្មោះថាបេងសៀពីងបានហើយក្នុងនោះគឺគាត់បានរៀបរាប់អំពីជីវិតនៃការតស៊ូរបស់ប្រជាជនថៃហើយនឹងការខិតខំប្រឹងប្រែងជួយការងារដល់សង្គមផងដែរបានបាទសូមរំលឹកឡើងវិញថា กระทรวงธรรมการและศาสนาตามระยะโลกเซิงสุวรรณีแนะนำเปี่ยกระทรวงธรรมการและศาสนาบานเอาวิชุวิโยดังท้าแปะป้อนแต่หนึ่งเรื่องประสงค์มวยอังประเนียมเนนไทยได้บานบังคับรูปเพียบเจจารสลักอัมพีดำนากรมสารตะกันดับบันปริพนมได้ทอดรูปแบบจีเดบังหายมนุษย์เป็นนี้มันไตรสังกงปงถูกการนานอม ទៅកាន់មន្ត្រីគ្រប់លំដាប់ថ្នាក់ដើម្បីតាមដានស្រាវជ្រាវទាក់ទងទៅនឹងព័ត៌មាននេះអ្នកនាំពាក្យដដែលបានបន្ថែមថាក្នុងករណីនេះដែរគណៈសង្ឃគឺជាអ្នកវិនិច្ឆ័យទៅលើការប្រណិប័តធម៌វិន័យព្រះពុទ្ធសាសនាបើសិនជាខាងគណៈសង្ឃមើលឃើញចំណុចដែលសម្ដែងឬក៏សម្ញែងរបស់ព្រះភិក្ខុសង្ឃមួយអង្គនេះធ្វើឲ្យប៉ះពាល់ដល់សិក្ខាបទកន្លែងណា ខាងគណៈសង្ឃនិងវិនិច្ឆ័យទៅតាមកម្រិតទោសបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា